รีบสู้ในต่ออกนี้สมาคมการ Channel สุพิรุณน้องวิดีโอนี้คิมสวายออกนี้ออกปีระเบียบของการ Bootable USB Plus สำหรับ Windows 7 8.1 หรือก็ Windows 10 ที่ระบบพดคิมสมในนออกนี้ออกปี Standard Hard Disk ปีประเภทใดในต่ออกนี้บานปราบจีเรียนรู้ทั้งในขนมการมาจัดทานเนี่ยปราบคอมพิวเตอร์คือวิมีน Standard ปีคือ Standard Ambion หรือ GPT โอเคยังมีปีประเภทชื่อมี Standard Ambion ปีเป็นประเภทคือ Master Boot Record ให้ประเภท Hard Disk Ambion นี่คือวิธีบันในนอนบงแล้วโดยกระมวล IBM PC น้องชำปอนมัน8 ใบให้คือประเภท Ambion นี่วิไอ support ជាមួយនឹង Hard Disk ត្រឹមតែ2 TB តែប៉ុណ្ណោះចុះប្រភេទ GPT វិញ GPT គឺពាក្យពេញរបស់វាគឺ GUID Partition Table ឬក៏អាចហៅម្ដងទៀតថា UEFI GPT គឺវាជាប្រភេទ standard ថ្មីមួយហើយវាមកដល់សម្រាប់ជាការ replacing standard Ambion ហើយ GPT គឺវាអាចប្រើប្រាស់ជាមួយនឹងទិន្នន័យទំហំធំបានលើសពី Ambion ដែលវាអាច support ត្រឹមតែ2 T ប៉ុន្តែចំណុចគុណវិបត្តិរបស់វាគឺវា GPT គឺអាច support បានតែត្រឹមតែ Windows 7 ឬក៏8ឬក៏10ចាប់ពី64 bit ឡើងគឺវាលែង support ជាមួយនឹងប្រភេទ Windows 32 bit អត់ដូចជាមួយនឹង standard Ambion ដែលអាច support ទាំង32 bit និង64 bit អូខេអញ្ចឹងកន្លែងនេះមានន័យថាអ្នកនរគ្នាត្រូវធ្វើមាន standard 2សម្រាប់ធ្វើ plus សម្រាប់ booting Windows 7 8.1 ឬក៏10គឺអ្នកនរគ្នាត្រូវមានប្រភេទជា file image Windows ប្រភេទ GPT ហើយនិង Ambion ហើយអ្នកនរគ្នាត្រូវតម្រូវការ plus ចាប់ពី8 GB ឡើងទៅអ្នកនរគ្នាត្រូវមាន plus 8 GB សម្រាប់បង្កើតជា booting image Windows ហើយជាមួយនឹងកម្មវិធីដែលអាចបង្កើតជា booting Windows បានគឺអ្នកនរគ្នាដំបូងផុតគឺចូលទៅកាន់ browser អ្នកនរគ្នាបាយតាម Google អ្នកនរគ្នារកពាក្យថា Windows 7 to USB software អូខេនេះជា link ហើយចេញបើក link មកនេះ download this latest version យើងស្ដាប់ download កម្មវិធីនេះគេរៀបរាល់ហើយនេះគឺជាកម្មវិធីសម្រាប់ធ្វើ Windows នេះជាកម្មវិធីសម្រាប់ធ្វើ Windows 7 8ឬក៏10ប៉ុន្តែសម្រាប់ប្រភេទជាប្រភេទពួក Ambion standard Ambion hard disk អញ្ចឹងអ្នកនរគ្នាត្រូវប្រើកម្មវិធីមួយទៀតសម្រាប់បង្កើតជា Bootable USB សម្រាប់ជា standard GPT អូខេអញ្ចឹងយើងត្រឡប់ទៅ Google ម្ដងទៀតយើងវាយថា ruf
rufus អូខេនេះ download rufus download latest version start download ចាប់ហើយអញ្ចឹងកម្មវិធីនេះគឺសម្រាប់ប្រភេទ standard GPT អញ្ចឹងមានន័យថាបើអ្នកសិនអ្នកទាំងអស់គ្នាចង់ប្រើប្រាស់ប្រភេទ standard ប្រភេទ MBR អ្នកទាំងអស់គ្នាទៅប្រើកម្មវិធីសម្រាប់ Bootable សម្រាប់ USB ហើយកម្មវិធីនេះសម្រាប់ប្រភេទ Bootable ប្រភេទ GPT អញ្ចឹងតម្រូវការបន្តមកទៀតអ្នកទាំងអស់គ្នាត្រូវមានimage Windows 10 Windows 8.1 ហើយនិង Windows 7 ហើយ Windows ដែលខ្ញុំបង្ហាញ image file image Windows នេះគឺខ្ញុំមានទាំង Windows 10 ទាំង Windows 8 ទាំង Windows 7 ហើយប្រភេទ file image របស់ខ្ញុំគឺ support បានទាំងប្រភេទ standard MBR និង standard GPT អូខេអ្នកទាំងអស់គ្នាក្រោយពីដែលយើងអ្នកទាំងអស់គ្នាមានជាមួយនឹង file image Windows 10 ឬក៏ Windows 8.1 ឬក៏ Windows 7 ឬក៏ហើយអ្នកទាំងអស់គ្នាត្រូវ install នៅកម្មវិធីទាំងពីរនេះដែលអ្នកបាន download បានរួចរាល់ហ្នឹងដើម្បីឲ្យអ្នកទាំងអស់គ្នាអាចប្រើប្រាស់បានតែសម្រាប់កម្មវិធីនេះគឺមិនបាច់ត្រូវការ install ទេគឺយើង run កម្មវិធីបានតែម្ដងតែសម្រាប់កម្មវិធីសម្រាប់ standard MBR Windows 7 នេះ USB DVD download នេះគឺអ្នកនេះត្រូវធ្វើការ install វាសិនអញ្ចឹងសូមធ្វើការ install សិនហើយ click ទៅ open ចុច next ហើយយក install សូមរងចាំបន្តិចfinish ហើយអូខេជាជំហានបន្ទាប់ខ្ញុំចង់បង្ហាញដល់អ្នកគ្នាអំពីការធ្វើ Bootable USB សម្រាប់ Windows 7 នៅលើប្រភេទពួក standard MBR អូខេអញ្ចឹងខ្ញុំសូម download ផ្លាស់ USB 8GB ចូលអូខេនេះគឺ 8GB MBR ពីដល់ចូលរួចហើយអ្នកទាំងអស់គ្នាសូមអ្នកទាំងអស់គ្នាចូលទៅកាន់កម្មវិធីដែលបាន install រួចនេះគឺ Windows 7 USB DVD download to right click លើវាមកគេពាក្យថា run as admin ចុច browse ហើយនេះគឺ browse ទៅកាន់ file image ដែលអ្នកទាំងអស់គ្នាថាមាននៅក្នុងកុំព្យូទ័រអញ្ចឹងខ្ញុំចង់ធ្វើ boot សម្រាប់ Windows 7 អញ្ចឹងខ្ញុំ browse ទៅកាន់ Windows 7 នៅលើ desktop របស់ខ្ញុំ file image របស់ខ្ញុំនៅ desktop ចូល desktop អូខេនេះគឺ Windows 7 for MBR ជា file image របស់វាមានហើយឲ្យចុច next អញ្ចឹងចុច USB នេះគឺ select ទៅកាន់ USB ទាំងអស់គ្នានេះគឺ USB ដែលខ្ញុំបានបង្កើតហើយនេះអូខេចាំគេចុច begin copy កន្លែងចំណុចនេះគឺន័យថាបើអ្នកឲ្យចុច begin copy រាល់ឯកសារទិន្នន័យទាំងអស់នៅក្នុង flash ដែលអ្នកគ្នាចាប់ផ្ដើមគឺវានឹង format ហើយវានឹង copy file ទិន្នន័យរបស់ Windows ចូលទៅដើម្បីបង្កើតជា bootable អូខេអញ្ចឹង start beginning copy នេះវាសួរបញ្ជាក់ថា erase USB ហ្នឹងអូខេ erase USB yes អញ្ចឹងវាពងដំណើរការ format ខ្លះហើយបន្តមកទៀតគឺវានឹង transfer image file Windows ចេញពី file image Windows 7 ហ្នឹងចូលទៅក្នុង USB ទាំងអស់ហើយបន្ទាប់ពីវាដើរពេញ 100% plus
នោះនឹងអាចស្ដាប់ Windows 7 បានសម្រាប់ប្រភេទ Standard MBR អូខេអញ្ចឹងអ្នកនរសូមធ្វើការរងចាំបន្តិចសិនអូខេអ្នកនរគ្នាឥឡូវបានបញ្ចប់ហើយអូខេអញ្ចឹងយើងបានធ្វើជាមួយនឹង Bootable USB សម្រាប់ Windows 7 ប្រភេទ Standard MBR HD អូខេអ្នកនរគ្នាជំហានបន្តមកទៀតគឺយើងធ្វើជាមួយនឹង Bootable សម្រាប់ Standard GPT HD ម្ដងអញ្ចឹងដំបូងផុតសូមអ្នកនរគ្នាដល់ USB plus 8G ចូលអូខេនេះគឺ plus 8G GPT ខ្ញុំ rename ដើម្បីឲ្យងាយស្រួលសម្រាប់អ្នកនរគ្នាមើលអញ្ចឹងយើង right click យកកម្មវិធី rufus យកពាក្យថា run as administrator ហើយចុច yes អូខេអញ្ចឹងជំហានដំបូងផុតយើងចូលទៅ browse រក file image របស់ Windows GPT ឬក៏ Standard GPT Windows អញ្ចឹងខ្ញុំស្លេចយក desktop ហើយខ្ញុំចង់យក Windows 7 Windows 10 អូខេនេះគឺ Windows 10សម្រាប់ Windows MBR ទៅ GPT ជា file image ជំហានបន្ទាប់ពីដែលយើងដាក់ file image ហើយយើងត្រូវទៅកែកន្លែងចំណុចនេះមួយអញ្ចឹងនេះគឺ MBR បើយើងអត់កែទៅជា GPT ទេគឺវាអត់ support ជាមួយ GPT អញ្ចឹងយើងកែទៅជា GPT partition នេះ GPT partition shame or UEFI កន្លែងនេះគឺទៅសារដដែលទាំងអស់ហើយនេះគឺ fit format ដែរអូខេប៉ុន្តែកន្លែងនេះគឺដូរទៅ two partition two pass អូខេវា support សម្រាប់ file Windows GPT អញ្ចឹងនេះ two pass ជាពាក្យ start កន្លែងនេះអូខេបើថាបើសិនជានេះយើងសញ្ញាអូខេទៅគឺសម្រាប់វាទៅការ format HD នឹងដើម្បីបំលែងសំទោសវាទៅការ format USB plus ហ្នឹងដើម្បីបំលែង USB plus ហ្នឹងទៅជាប្រភេទ Windows GPT ចុចអូខេទៀតអញ្ចឹងវានឹងដំណើរការ process ក្នុងការ build Bootable សម្រាប់ Windows GPT partition អូខេឥឡូវវាបានបញ្ចប់ហើយនេះគឺវាបានបញ្ចប់ហើយដាក់ថា ready អូខេពេញហើយ ready ហើយអញ្ចឹងកន្លែងហ្នឹងមានន័យថាផ្លាករបស់អ្នកនេះបានបង្កើតរួចរាល់ហើយអញ្ចឹងអ្នកនរអាចយក USB plus ហ្នឹងគឺអាចទៅ set up បាននៅលើទាំងតែយើងបង្កើតដំបូងតាមកម្មវិធីនេះគឺសម្រាប់ Windows MBR Standard HD ហើយនឹងមួយទៀតគឺសម្រាប់ GPT HD អរគុណសម្រាប់ការបង្ហាញមួយនេះសូមអ្នកនរគ្នាជួយ comment subscribe និង like ក្នុងវីដេអូរបស់ខ្ញុំបានផងហើយខ្ញុំនឹងស្វាគមន៍នៅរាល់មតិរិះគន់ស្ថាបនាសូមអរគុណសូមជម្រាបលា